ចាំមើលថាអ្នកណាហ៊ានអង្គុយចុះយើងជាអ្នកពិភពគុណនៅក្នុងតំបន់ក្រុងហ្វឹងនេះហ៊ីឡោអ្នកណាហ៊ានបាក់យើង ទាំងអស់គ្នាទាំងអស់គ្នាតើខ្លាចស្អីទៅ នាងតូចចង់ចេញមុខឯតើសំអាងស្អីដែរទៅអើ គេខ្លាចលោកមែនតែខ្ញុំមិនខ្លាចឡើយបើថ្ងៃនេះលោកចង់ចាប់នាងទៅរំលងសាក់សពខ្ញុំសិនទៅ មិនខ្លាចស្លាប់ទេមែនទេបានតើបំពេញបំណងនេះចុះ សិនជប់សិន យ៉ាងម៉េចតកែស្រីចង់លេចមុខមកដែរមែនទេ ខ្ញុំមិនខ្វល់នឹងរឿងលោកឡើយអ្នកមីងម៉ាក់គេជាចិនអន្តពេលណាចាប់ចិនអន្តពេលគ្មានអីពាក់ព័ន្ធនឹងយើងឡើយប៉ុន្តែឯងទំនេរណាស់ឲ្យធ្វើការ បងស្រីបងស្រីបងក៏ទុកខ្ញុំចោលម្នាក់បានទេបងស្រីបងស្រី នាងមិនយល់ទៀតទេមានអ្នកណាជួយនាងទេត្រៀមខ្លួនក្នុងការចាប់ជំរិតដល់ហើយទៅ ហើយតកែស្រីម្នាក់នេះមើលទៅមិនធម្មតាទេហេតុអីមនុស្សដៃអញ្ចឹងបើខ្ញុំចេះក្បាច់គុណណាស់ខ្ញុំជួយក្មេងស្រីម្នាក់នេះហើយបងលៀក្រែងបងហាក់វាយផ្ដល់ហើយមិនក៏បងមិនហ៊ានវាយខ្ញុំ មិនដែរដើម្បីធ្វើរាងកាយជើងរឹងមាំមិនមែនមកវាយឲ្យស្លាប់រស់ទេ ហៅស្រាទៅផឹកទៅណាកុំរឿងច្រើនពេក ម៉ាក់ស្រាប់លឺថាមែនទេពួកគេចង់បង្កបញ្ហាណាសំខាន់ដែរហ៎ម៉ាក់ទ្រាំបានខ្ញុំទ្រាំមិនបានទេខ្ញុំមិនចង់ឲ្យចិនអន្តពេលទៅនោះនាំក្មេងស្រីនោះទៅទេបើឯងនៅបង្កបញ្ហាទីកំហែងយើងថាម៉ាក់ម៉ាក់ម៉ាក់ក៏ម៉ាក់បែបនេះម៉ាក់តម្រូវឯងពេកមែនទេម៉ាក់ក៏ឯងជជែកយ៉ាងនេះចូលចិត្តចេញមកបែបនេះពេលមុនខ្ញុំមិនធ្លាប់ចិត្តណាស់ហើយចាស់ពេលនេះនៅចំពោះមុខខ្ញុំយ៉ាងនេះម៉ាក់មិនឲ្យខ្ញុំលោកដៃហ៎ម៉ាក់ក៏ឯងមិនយល់អីសោះអញ្ចឹង មីស៊ីឯងដោយសារតែខ្វល់ពីរឿងជនអន្តពាលទាំងនេះកូនប្រុសរបស់គាត់ត្រូវពួកវាសម្លាប់នៅមានស៊ីឡានទៀតភ្នែកកូនស្រីគេពិការយ៉ាងម៉េចអញភ្លេចហើយហ៎ម៉ាក់ចេញពីពិភពគុណ20ឆ្នាំមកនេះដើម្បីអីឯងនៅមិនដឹងទៀតទេ មានន័យណាស់ពិតជាមានន័យណាស់តើថាកែស្រីនេះចេញចុះពិតជាកំសាកណាស់ហើយនាងសំអុយកុំស្ដាប់ម្ដាយឯងច្រើនស្អីថ្ងៃនេះសំបីតែនាងក៏យើងចាប់ដែរម៉ាក់ឯងក៏មិនហ៊ានមាត់មួយម៉ាត់ផងមើលមកខ្ញុំធ្វើស្អីខ្ញុំថា ខ្ញុំ ត្រូវ ឲ្យលោកទៅលោកនៅចាំចាំម៉េចទៀត ហ៎ដើមឡើយគិតថាទៅតើចង់បន្ទោសបន្ទោសកូនស្រីនាងទៅថាយើងជាជនអន្តពាលបើអញ្ចឹងថ្ងៃនេះមានពេលយើងនឹងឲ្យមើលចាំមើលអ្នកណាហ៊ានតបពួកឯងចាប់ក្មេងស្រីនោះឲ្យយើង លែកខ្ញុំទៅលែកខ្ញុំទៅ ចេញទៅ លែកខ្ញុំទៅ ចាប់ស្រីនោះដាក់កន្លែងនេះមក លែកខ្ញុំទៅ ធ្វើស្អី មើលស្អីនាងសំអីប៉ុណ្ណឹងហើយនៅមើលមិនដឹងទៀតថ្ងៃនេះយើងខឹងខ្លាំងណាស់ត្រូវតែសម្រួលអារម្មណ៍ចេញ ហើយឡៅលោកបង្កបញ្ហាកន្លែងផ្សេងខ្ញុំមិនខ្វល់ប៉ុន្តែបើលោកធ្វើរឿងបែបនេះនៅតបខ្ញុំច្បាស់ជាមិនទប់ផ្លូវរស់ឲ្យខ្ញុំឡើយ យើងមិនទោះផ្លូវរួចនេះនឹងហើយពួកឯងចាប់កំទេចអស់ទៅចាប់ចេញទៅពេលនេះពេលនេះគ្មានអ្នកណានៅទៀតទេនៅតែពួកនាងពីរនាក់ទៅសល់តែមិនឯងកូននាងពីរនាក់នៅមិនទាន់លេងជាមួយនោះទេ លើរស់របស់ពួកនាងគឺគ្មានទៀតឡើយ ម៉ាក់នៅត្រង់ដល់ណាទៀតទេ នាងសំអុយនៅមើលមិនដឹងទៀតទេបើថ្ងៃនេះយើងសម្លាប់មនុស្សម៉ាក់ឯងបានត្រឹមតែលូតជង្គង់សុំអង្វរប៉ុណ្ណោះកុំធ្វើម៉ាក់យើងអីអ្នកណាធ្វើឲ្យខ្ញុំជាមនុស្សចិត្តល្អមិនសម្លាប់មនុស្ស យើងស្គាល់តែពួកនាងតែប៉ុណ្ណោះ លែកខ្ញុំទៅ